กรมโกเปรย์กัมพูชีตัวบันการเก่าสอสาจ้างตัวบันบานช่องพอดปูในปีนังวันเอฟเอฟคัพปีบอลมาภายปีเอฟเอสปอร์ตดับเบิ้ลกีฬากรมชมรมจิตกัมพูชีกลายปีบังฮันกุนพอยอย่างกูอัดจับอารมณ์น้องก้าประกวดปีนังวันAFF Cup ឆ្នាំ2022ពិសេសការប្រកួតបង្ហើយពូអេជាមួយក្រុមថៃនៅក្នុងកលក្ខានធម្មសាទនៅថ្ងៃច័ន្ទទី2ខែមករាឆ្នាំ2023នោះដោយក្រុមគោព្រៃកម្ពុជាទទួលបានការកោតសរសើរយ៉ាងច្រើនពីអ្នកគាំទ្រនៅក្នុងបណ្ដាញសង្គមមិនថាអ្នកគាំទ្រនៅក្នុងប្រទេសសូម្បីតែអ្នកគាំទ្រនៅប្រទេសថៃក៏មានការលើកឡើងនិងសរសើរក្រុមកម្ពុជាផងដែរទោះបីជាលទ្ធផលក្រុមជម្រើសជាតិកម្ពុជាចាញ់ក្រុមជម្រើសជាតិថៃក្នុងការប្រកួតបង្ហើយពូល A នៃពានរង្វាន់ AFS Cup ឆ្នាំ2022ពិតមែនតែក្រុមជម្រើសជាតិកម្ពុជាបានបង្កើតឱកាសជាច្រើនលើកច្រើនសារនៅលើតំបន់គ្រោះថ្នាក់របស់ថៃទោះបីជាបរាជ័យក្នុងលទ្ធផល 3-1 ប៉ុន្តែការបង្កើតឱកាសច្រើនលើកពីសំណាក់កីឡាករក្រុមជម្រើសជាតិកម្ពុជារកគ្រាប់បាល់បានមួយគ្រាប់ថែមទៀតផងឬក្រុមជម្រើសជាតិថៃដោយសៀងចន្ទធានៅនាទី68ដោយញាក់ខ្សែការពារថៃនិងអ្នកចាំទីរួចបញ្ចូលទីជើងឆ្វេងរបស់គេចូលទៅសំណាញ់ទីក្រុមជម្រើសជាតិថៃក្រោយពីការបញ្ជូនបាល់យ៉ាងល្អពីសាទីនៅក្រៅការប្រកួតក្រុមជម្រើសជាតិកម្ពុជាដែលដឹកនាំដោយលោកកេសកេហុងដាបានទទួលការកោតសរសើរពីអ្នកគាំទ្រកម្ពុជានៅក្នុងបណ្ដាញសង្គម Facebook ក៏បានលើកឡើងថាក្នុងនោះដែរគណនី Facebook ឈ្មោះ Touch Makara បានបង្ហាញថាកីឡាករក្មេងចំនួននេះលេងដោយឆន្ទៈលេងល្អណាស់រីឯធីរាជ្រឹងបានបង្ហាញចំណាប់អារម្មណ៍ថាទម្រង់លេងថ្ងៃនេះប្អូនពេញចិត្តបងចាញ់3-1មែនតែយើងធ្វើបានល្អជាងមុនច្រើនណាស់ជាពិសេសអ្នកគាំទ្រថៃតែម្ដងនៅក្នុងផេក Asian Football អ្នកគាំទ្រម្នាក់ដែលមានគណនី Facebook ឈ្មោះ Napat Napon បានបញ្ចេញមតិក្នុងលទ្ធផលកម្ពុជាប្រកួតជាមួយថៃថាអស់ចាណាស់កម្ពុជាក្រុមកម្ពុជាលេងរំដោះពីការដាក់សម្ពាធពីក្រុមថៃបានយ៉ាងល្អលេងបើពីក្រោមឡើងទៅលើហ៊ានលេងហើយហ៊ានលេងប៉ះក្រុមថៃបែបនេះពិតជាមិនធម្មតាទេកីឡាករតូចតែលឿនការគ្រប់គ្រងបាល់គឺល្អនៅថ្ងៃអនាគតយើងអាចនឹងឃើញការអភិវឌ្ឍបាល់ទាត់កម្ពុជាកម្ពុជាអាចនឹងជាប់ Top 4នៅ ASEAN តស៊ូពី Thailand ចំណែកអ្នកនៃ Facebook អ្នកគាំទ្រថៃផ្សេងទៀតក៏បានលើកឡើងស្រដៀងគ្នាផងដែរទាក់ទងនឹងគុណផលលេងរបស់ជម្រើសជាតិកម្ពុជាសូមជម្រាបថាលើកនេះកម្ពុជាមិនអាចឆ្លងផុតពូនៃពានរង្វាន់ជើងឯកអាស៊ីអាគ្នេយ៍លើកទី14ក៏ដោយប៉ុន្តែក្នុងការបង្ហាញខ្លួនលើកទី8នេះកម្ពុជាបានបំបែកកំណត់ត្រាផ្ទាល់ខ្លួនរកបានពិន្ទុច្រើនបំផុតមិនធ្លាប់មានដោយរកបាន6ពិន្ទុខណៈកន្លងមករកបានតែ3ពិន្ទុប៉ុណ្ណោះនឹងច្រើនក្នុងមួយព្រឹត្តិការណ៍ហើយព្រឹត្តិការណ៍ខ្លះទៀតមិនមានពិន្ទុរាប់ទៀតផងប៉ុន្តែលើកនេះវិញកម្ពុជារកបាន6ពិន្ទុហើយអាចរកគ្រាប់បាល់បានច្រើននិងមានគ្រាប់បាល់ចំណេញទៀតផងដែលកម្ពុជាសុបិនចូលទីគ្រប់ការប្រកួតទាំងអស់ក្នុងនោះសុទ្ធចូលគូប្រជែងចំនួន10គ្រាប់និងគេសុទ្ធចូលបញ្ចូលទីវិញចំនួន8គ្រាប់ក្នុងចំណោម10គ្រាប់ដែលក្រុមជម្រើសជាតិកម្ពុជាសុទ្ធបញ្ចូលទីនោះរកបានដែលកីឡាករលឹមពីសតចំនួន2គ្រាប់រឹងប៊ុនហៀង2គ្រាប់សារ៉េតគ្រីយ៉ា1គ្រាប់សៀងចន្ទធាចំនួន1គ្រាប់នីកថៃឡឺចំនួន1គ្រាប់កែវសុផេង1គ្រាប់ជួនចន្ទចៅ1គ្រាប់និងអមចាន់ប៉ូលីន1គ្រាប់ដែលឡាយពានរង្វាន់ AFF Cup ឆ្នាំ2022រកឃើញបេក្ខភាពដែលឡើងទៅដល់វគ្គ4ក្រុមចុងក្រោយហើយខណៈក្រុមថៃលេខ1ពូល A ត្រូវជួបជាមួយនឹងក្រុមលេខ2ពូល B ម៉ាឡេស៊ីក្រុមវៀតណាមលេខ1ពូល B ត្រូវជួបជាមួយលេខ2ពូល A ឥណ្ឌូនេស៊ីដែលការប្រកួតធ្វើឡើងនៅថ្ងៃទី6ទី7ខែមករាឆ្នាំ2023រីឯជើងទី2វិញនឹងធ្វើឡើងនៅថ្ងៃទី9ទី10ខែមករានឹងសម្រាប់វគ្គផ្ដាច់ព្រ័ត្រនឹងធ្វើឡើងចំនួន2ជើងដូចគ្នានៅថ្ងៃទី13និងទី16ខែមករាឆ្នាំ2023អេអេមអេសស្ព័តដើម្បីកីឡា